បានពិចារណាទៅតាមនឹងទៅ ព្រោះសិនមិញយើងកត់ហើយណា ដែលឈ្មោះថាចិត្តដោយអដ្ឋគិតណា គឺថាដឹងច្បាស់នៅអារម្មណ៍ណា ចិត្តតន្តិអារម្មណੰ ចិត្តតេតេតេចិត្តតាំងវិជានីតេតេអត្ថោណា ហ្នឹងឯង គឺកបីដឹងជ្រាបនៅវិនិច្ឆ័យ ការវិនិច្ឆ័យនៅក្នុងចិត្តនឹងឯងណា។ អញ្ចឹងគឺដែលឈ្មោះថាចិត្តដោយអដ្ឋគិតកណា ហ្នឹងគឺណា ចិត្តតេតេតេចិត្តតាំងអត្ថោ ហ្នឹងឈ្មោះថាចិត្តដោយអដ្ឋគិត បានចិត្តតន្តិអារម្មណੰនេះហ្នឹងឯង គឺសេចក្តីអធិប្បាយនៅពាក្យដែលថាគិតហ្នឹង គឺបានន័យថាដឹងនៅអារម្មណ៍នឹងឯងចឹងប៉ុណ្ណាហ្នឹងឯង។ ហើយគ្រាន់តែចំណុចមួយប៉ុណ្ណឹង គឺពុទ្ធបរិស័ទយើងទោះជារៀនស្ដាប់10ឆ្នាំ20ឆ្នាំមក គឺពាក្យហ្នឹងពាក្យនៅតែពេញនិយម អញ្ចឹងនៅតែពេញនិយមសំដែងស្ដាប់រៀនអីអីចឹងទៅ រៀនសម្រាយហើយ ឥឡូវនេះយើងមករៀនបាលីទៅទៀត បានន័យថាពេញចិត្តក្នុងសេចក្តីហ្នឹងជាងមុនទៅទៀត ពីព្រោះមានសតិប្បដ្ឋានចម្រើនឡើង មានវិបស្សនាកើតឡើង គឺនៅពេលដែលមិនប្រកាន់ចិត្តដែលដឹងអារម្មណ៍នឹងថាជាយើងនោះ វាមានសេចក្តីសុខហ្នឹងហើយ មានសេចក្តីសុខ ពីព្រោះវាប្រសិជ្ជៈកង្វល់ វាប្រសិជ្ជៈអាការហួងហែងហ្នឹងហ្នឹងឯងហ្នឹងឯង។ ដោយចំណុចអំពីរឿងដែលថានៅពេលដែលយើងអបសុកអំបញ្ញមិញអញ្ចឹង អាហ្នឹងនៅក្នុងវេទនានុបស្សនាតបដ្ឋានដែលពុទ្ធអង្គសម្ដែង យើងចាំពុទ្ធិកាហ្នឹងអញ្ចឹងទៅ មិនច្រើនទេណា យ៉ាងកេញចេគេណា ដកឃ្លាទៅវេទយិតាំង រួចទៅតាំងនៅតែឯងទៅទុក្ខស្មិន្តិណា ហ្នឹងពុទ្ធិកាដែលសាធុការអនុមោទនាការឆ្លើយបញ្ហារបស់ព្រះសិរីបុត្រ ហើយបានព្រះអង្គប្រមូលសរុបពាក្យសិរីបុត្រដែលឆ្លើយមកហ្នឹងនៅត្រង់មួយឃ្លាហ្នឹង ការសោយអារម្មណ៍ឯណានេះមួយ ការសោយអារម្មណ៍នោះគឺជាទុក្ខហ្នឹងឯង។ ហើយនៅក្នុងទុក្ខហ្នឹង គឺបានន័យថាមិនទៀងជាទុក្ខហ្នឹង ប៉ុន្តែព្រះអង្គយកតែទុក្ខមួយហ្នឹងដើម្បីបញ្ជាក់ថាបានជាមិនត្រេកអរជាមួយនឹងទុក្ខហ្នឹង។ ទុក្ខក្នុងទីនេះមិនមែនចំពោះតែទុក្ខវេទនាទេ សុខវេទនាក៏ដោយ ដែលព្រះសិរីបុត្រឆ្លើយហើយហ្នឹងណា អាទុក្ខមសុខវេទនាក៏ដោយ គឺថាមិនទៀងជាទុក្ខរបស់ណា មិនទៀងជាទុក្ខ វាមិនមែនយើងអ្នកសោយ គឺវាចូលមកដល់អនត្តាទៀត គឺណាហ្នឹងឯង។ បើវាមិនមែនយើងជាអ្នកសោយអញ្ចឹង ទៅរកការសោយអីហ្នឹងមកធ្វើអី? ហើយនៅពេលហ្នឹងវាត្រូវបាត់អបសុខហ្នឹងណា បាត់ទុក្ខទោមនស្សហ្នឹងឯង បាត់ធុញហ្នឹងឯង មកអំពីសតិប្បដ្ឋានកើតឡើងប្រកបដោយបៃតេហ្នឹងឯង បៃតេហ្នឹងរហូតដល់ទៅជាអង្គនៃពោឆង្គៈទៅទៀតហ្នឹងឯង មានសោមនស្សកើតឡើង ហៅថានេកមៈសិតៈសោមនស្សទៅទៀត មានអីអបសុខទៅទៀត ពីព្រោះបានស្ដាប់រឿយរឿយមក បាននឹករលឹកថាគ្រប់គ្រាគ្រប់ពេលវេលាណា គឺសភាវៈដែលគ្រប់អង្គគ្រប់គ្នាមានហ្នឹង គឺមិនចាំបាច់រកសភាវៈអីមកជំនួស ចង់បាននេះចង់បាននោះ អាចង់បានហ្នឹងគឺវាក្បួនរបស់តណ្ហាទេហ្នឹងឯង នាំឲ្យផ្ទះអន្ទែងទៅ នាំឲ្យកវាយកវល់ទៅ ស្ទុះស្ទាទៅ ប៉ុន្តែដល់សតិប្បដ្ឋានវាអត់មានទៅរួអីមកជំនួស អ្វីដែលកំពុងមានហ្នឹង គ្រាន់តែកំណត់ឲ្យឃើញជាបរមត្តធัวប៉ុណ្ណឹងទៅ មានចាំបាច់ទៅរួអីទៀត គ្រប់អង្គគ្រប់គ្នាគ្រប់ពេលវេលាគ្រប់ទីកន្លែង គេណា សភាវៈមានបណ្ណាគឺប៉ុណ្ណឹង គេណា ដល់ទៅសតិប្បដ្ឋានកើតឡើង អាកំពុងសោយអារម្មណ៍ហ្នឹងហ្នឹងឯង យកជាទីតាំងនៃសតិរលឹកហ្នឹងឲ្យទៅឃើញថា ទោះជាអាការសោយអារម្មណ៍ជាសុខបែបម៉េចក៏វាមិនមែនយើងដដែលធ្លាប់សពធ្លាប់សំណុកធ្លាប់ស្រួលហើយតែវាមិនបានជាទីពឹងអីវាកន្លងទៅដដែលហ្នឹងចង់ទៅរស់អាដដែលដដែលហ្នឹងមកធ្វើអីអញ្ចឹងឲ្យតែដឹងអ្វីដែលកំពុងមានហ្នឹងវាមិនមែនយើងទៅវាចម្រើនបញ្ញាឯនេះទៅវិញដើរតាមផ្លូវព្រះឯនេះវិញកុំទៅតាមផ្លូវរបស់មាគឺតណ្ហានោះនឹងឯងអញ្ចឹងគឺថាទីតាំងនៃសតិមានហើយស្រេចហើយអត់ចាំបាច់សភាវៈអីដតីទៀតទេហ្នឹងឯងហ្នឹងគឺការដែលចេះដឹងអញ្ចឹងទៅយើងមករលឹកដឹងដូចនៅក្នុងវគ្គដដែលហ្នឹងវគ្គនៅក្នុងកាលារខត្តយៈវគ្គហ្នឹងតតតតតមកដល់ប្រសូតទី7ហ្នឹងឯងប្រសូតទី7យើងមើលតាមបីដកហ្នឹងទៅជាប់ប្រសូតមួយអញ្ចឹងទៅលោកដាក់ថាជាប់ប្រសូតទី1ទី2ទី3អញ្ចឹងណាជាប់ប្រសូតទី7យើងមើលទៅខាងដើមហ្នឹងឯងខាងដើមហ្នឹងព្រះអង្គសម្ដែងហ្នឹងក៏ក្នុងសេចក្តីនឹងដែរដែលយើងពេញចិត្តទៅយើងទន្ទិញចាំអញ្ចឹងទៅ10ឆ្នាំ20ឆ្នាំមកនៅតែពេញនិយមស្ដាប់ពិចារណាសិក្សារតនាមកសម្ដែងនឹងឯងរឹងរិតតែមានឲ្យជារស់ទៅទៀតប៉ុណ្ណាព្រះអង្គប្រកាសថានេយ៉ាងភិក្ខវេនេយ៉ាងភិក្ខវេកាយោប៉ុណ្ណានឹងអាយ៉ាងកាយោទេណាអ្នកហ្នឹងមកបរិសេធអីនេះទេហ្នឹងឯងមើលនេយ៉ាងភិក្ខវេកាយោតមហាកាំងណាអ្នកទៅបរិសេធអតមហាកាំងអតមហាកាំងប្រែថាជារបស់យើងហ្នឹងឯងបាទអ្នកនេះនេយ៉ាងហ្នឹងគឺអ្នកអយ៉ាងហ្នឹងឯងនេយ៉ាងភិក្ខវេកាយោតមហាកាំងនេបិអញ្ញេសੰនេបិហ្នឹងគឺអ្នកអបិអ្នកបរិសេធមួយទៀតអបិសូម្បីអញ្ញេសੰអ្នកដតីឃើញណាហ្នឹងឯងមើលយើងដឹងតលេងតិចតិចអីចឹងទៅហើយយកសេចក្តីទៅពីរោះនេយ៉ាងភិក្ខវេកាយោតមហាកាំងនេបិអញ្ញេសੰមនាលភិក្ខុទាំងឡាយកាយនេះមិនមែនជារបស់អ្នកទាំងឡាយទេណាកាយនេះមិនមែនជារបស់អ្នកទាំងឡាយទេសូម្បីជារបស់អ្នកដតីក៏មិនមែនដែរណាហ្នឹងយើងប្រើអស់ថាសូម្បីអបិណាហ្នឹងឯងមែនណាហ្នឹងឯងនេយ៉ាងភិក្ខវេកាយោតមហាកាំងនេបិអញ្ញេសੰហ្នឹងឯងនេភិក្ខុទាំងឡាយកាយនេះមិនមែនជារបស់អ្នកទាំងឡាយទេណាសូម្បីជារបស់អ្នកដតីក៏មិនមែនដែរឬក៏ថាទាំងមិនមែនជារបស់អ្នកដតីចឹងទៅក្នុងន័យដូចតែគ្នាទេណាហើយយើងចង់ប្រើពាក្យថាសូម្បីណានេបិហ្នឹងសូម្បីជារបស់អ្នកដតីអ្នកនេះបដិសេធមួយទៀតហើយណាបដិសេធពីរណាបដិសេធមួយអ្នកតមហាកាំងអាហ្នឹងនៅក្នុងអ្នកតមហៈសោតហ្នឹងឯងចឹងទៅសោតហ្នឹងមានឈ្មោះចឹងអ្នកតមហៈសោតហ្នឹងគឺបានន័យថាក្នុងពុទ្ធដីកាដែលព្រះអង្គសម្ដែងហ្នឹងហ្នឹងឯងនេយ៉ាងណាណូសអាយោសអំទៅដកឃ្លាទៅភិក្ខវេនេយ៉ាងភិក្ខវេដកឃ្លាទៅកាយយោដកឃ្លាទៅតមហាកាំងអីនេបិនៅតែឯងទៅនេបិហ្នឹងណូសអាបសអិទៅហើយបានអញ្ញេសੰទៅអញោចញោសអេសសអំទៅណានេយ៉ាងភិក្ខវេកាយោតមហាកាំងនេបិអញ្ញេសੰអ្នកភិក្ខុទាំងឡាយកាយនេះមិនមែនជារបស់អ្នកទាំងឡាយទេណាសូម្បីជារបស់អ្នកដទៃក៏មិនមែនដែរហើយព្រះអង្គសម្ដែងតទៀតបរាណមិទាំងភិក្ខវេកម្មੰណាកម្មੰក៏ណាបរាណមិទាំងភិក្ខវេកម្មੰ អភិសង្ខតាំងអភិសញ្ចេតយិតាំងវេទនិយ៉ាងតតថាពាំងណាហ្នឹងឯងបានមកអស់មកឃ្លាហ្នឹងហ្នឹងឯងរួចទៅបានបន្តសេចក្តីព្រះអង្គអធិប្បាយមកខាងក្រោមហ្នឹងក្នុងបដិច្ចសមុបាទធម៌ហ្នឹងចឹងប៉ុន្តែគឺតេតួងនឹងបញ្ញាដែលឃើញបដិច្ចសមុបាទធម៌គឺថាពុទ្ធិកាដែលយើងរៀនដែលយើងស្ដាប់ហ្នឹងគឺកម្មតែមានរសជាតិហើយចំណីចំណុកអាហារយើងបរិភោគទៅអស់ទៅហើយទៅបរិភោគមកទៀតចឹងមកតែចឹងទៅទោះជាយ៉ាងណារសអាហារសំបីជាតិទឹកក៏មិនអាចញ៉ាំងឲ្យយើងមានសេចក្តីសុខដីត្រេកអរដែលជាគ្រឿងកំចាត់នៅតណ្ហាប៉ុន្តែរសនៃពធហើយណាព្រះអង្គសម្ដែងឈ្នះអស់រសទាំងពួងហ្នឹងហោហែមកដល់សេចក្តីត្រេកអរក្នុងពធហ្នឹងឈ្នះអស់សេចក្តីត្រេកអរទាំងពួងណាសេចក្តីត្រេកអរក្នុងពធហ្នឹងបានទៅធ្វើឲ្យអស់តណ្ហាហ្នឹងបានទៅជាការអស់តណ្ហាឈ្នះអស់សេចក្តីទុក្ខទាំងពួងហ្នឹងហ្នឹងឯងព្រះអង្គឆ្លើយតបបញ្ហាសកទេវរាចឹងហ្នឹងឯងចាប់ពីសัพពទាននាងធម្មទាននាងជានេតិហ្នឹងមកធัวហ្នឹងលំដាប់លំដោយគ្នាណាចឹងលំដាប់លំដោយកណាធัวព្រះអង្គសម្ដែងមានលំដាប់លំដោយចឹងណាយើងមើលដូចនៅក្នុងអនុត្តរិយសូត្រក៏លំដាប់លំដោយដែរទេសនានុត្តរិយៈឃើញព្រះអង្គទី2សវនានុត្តរិយៈបានស្ដាប់ពធដល់អញ្ចឹងវាជាបច្ច័យមកដល់ទី3លាភេនុត្តរិយៈបាននៅលេបដល់ប្រសើរអរិយទ្រព្យសទ្ធាធនាងជាដើមហ្នឹងរួចទៅទី4សិក្ខានុត្តរិយៈព្រោះមានសទ្ធារហូតដល់ទៅចេញចាកផ្ទះចូលកម្មភ្នោះបួសជាបព្វជិតអីអីចឹងទៅនៅក្នុងត្រៃសិក្ខាទី4ណាហើយដល់ទៅត្រៃសិក្ខានឹងឯងប្រព្រឹត្តទៅដើម្បីសម្លាប់កិលេសចូលក្នុងបរិចរិយានុត្តរិយៈបំរើព្រះអង្គដល់ទៅបំរើព្រះអង្គនឹងឯងបានទី6ហ្នឹងគឺអនុសតានុត្តរិយៈនឹករលឹកព្រះអង្គរឿយរឿយកណាដោយព្រះបញ្ញយៈដែលបានមកសម្ដែងប្រាប់អាចារ្យពេលវរីចឹងថាមិនដែលឃ្លាតពីព្រះអង្គហ្នឹងហើយឆ្ងាយទៅរូបកាយប៉ុន្តែចិត្តនៅតែជាមួយព្រះអង្គហ្នឹងឯងអាហ្នឹងគឺគ្រាន់តែចង់រំលឹកថាអនុត្តរិយធម៌6ហ្នឹងក៏ព្រះអង្គសម្ដែងលំដាប់លំដោយមកចឹងមកក៏ណាហ្នឹងឯងក្នុងតបឋាន4អីអីហ្នឹងចាប់ផ្ដើមរូបកម្មដ្ឋានកាយានុបស្សនាតបឋានអីអីចឹងហើយណានៅក្នុងមង្គលសោតអីអីហ្នឹងចាប់ផ្ដើមលំដាប់លំដោយមកលំដាប់លំដោយបើថារាប់មង្គល38គឺថាលំដាប់ដោយទី1ទី2ទី3រហូត38ចឹងទៅបើរាប់ពគាថាលំដាប់លំដោយតាម8ពគាថាហ្នឹងចឹងទៅក៏ណាហ្នឹងឯងចឹងហ្នឹងឯងក៏ណាក្នុងធัวដែលព្រះអង្គទ្រង់សម្ដែងគឺមានលំដាប់លំដោយដោយសិលសមាធិបញ្ញាអីអីចឹងទៅចឹងក៏ណាហ្នឹងឯងមានលំដាប់លំដោយទៅតាមការសិក្សាទៅតាមលំដាប់ណាដូចជានៅក្នុងវិបស្សនាអីអីចឹងទៅក៏ព្រះអង្គសម្ដែងទៅតាមវិបស្សនាញាណហៅថាអនុពពៈបដិបទាហ្នឹងចឹងទៅប៉ុណ្ណាអនុពពៈសិក្ខាអនុពពៈបដិបទាគឺជំរាលទៅដូចជាមហាសមុទ្រចឹងមិនមែនចោតជ្រៅសឡូងដូចជាអណ្ដូងនោះទេហ្នឹងឯងចឹងគឺនៅក្នុងសេចក្តីដែលព្រះអង្គទ្រង់សម្ដែងនៅក្នុងពគាថាបាញ់មិញនេះវាសំខាន់នៅខាងចុងឯនេះនៅខាងចុងត្រង់ដែលថាវេទនិយ៉ាងតតថាពាំងណាតតតថាពាំងណាតោ ដជើងថពោជើងវសអំណាប្រែមកថាកប់បីឃើញណាតថាប់ពាំងហ្នឹងកប់បីឃើញណាកប់បីឃើញដោយវិបស្សនាហ្នឹងឯងនៅត្រង់វេទនិយ៉ាងវេទនិយ៉ាងហ្នឹងគឺសំដៅយកកាយតែប៉ុន្តែជាទីតាំងនៃវេទនាគឺណាហើយមើលមើលបើយើងអប់រំទៅក្នុងកាយានុបស្សនាតបដ្ឋានទៅកាយហ្នឹងវាមានសោយអារម្មណ៍អីជារូបប៉ុន្តែគឺណាអាស្រ័យនឹងកាយហ្នឹងវាមានការសោយអារម្មណ៍ហើយដល់ទៅមានសតិប្បដ្ឋានកាយានុបស្សនាតបដ្ឋានហើយវេទនានុបស្សនាតបដ្ឋានវាមានឃើញយើងអ្នកសោយណាវាគ្រាន់តែជាសភាវៈមួយអាស្រ័យនឹងកាយនឹងសោយអារម្មណ៍តែប៉ុណ្ណោះហ្នឹងឯងមានសតិរលឹកណាតើមានសតិរលឹកហ្នឹងឯងបានការពិតនោះប្រកាសឡើងអញ្ចឹងហើយឃើញថាការសោយអារម្មណ៍ហ្នឹងជាវេទនាហ្នឹងដល់ទៅមិនមែនជាយើងវាមានចាំបាច់ទៅរកអារម្មណ៍ដតីអីយកមកសែបសោយអីវេទនាសោយដដែលហ្នឹងបើយើងអ្នកសោយទៅចេះតែទៅតាមចំណងដែលចង់ទៅរកការសោយយ៉ាងនេះសោយយ៉ាងនោះទៅអាហ្នឹងដែលអត់មានសតិប្បដ្ឋានវាទៅតាមតណ្ហាហើយហត់មកសង្សារវដ្តតែមួយជាតិហ្នឹងក៏ចេះតែបំរើតណ្ហាហ្នឹងឯងស្វែងរកអារម្មណ៍ជាគ្រឿងសែបសោយហ្នឹងតែដល់តែមានសតិវាខុសគ្នាពីតណ្ហាហើយត្រូវហាមឃាត់តណ្ហាហ្នឹងឯងពីព្រោះដឹងថាការសោយហ្នឹងកំពុងសោយហើយស្រេចមានចាំបាច់ការសោយអ្វីដទៃទៀតទេណាគឺថាពេលណាក៏មានវេទនាសោយហ្នឹងឯងហ្នឹងឯងពេលណាក៏មានចាំបាច់ការសោយដោយប្រភេទលក្ខណៈយ៉ាងដទៃអីទៀតវាអត់ចាំបាច់ទេគ្រាន់តែមិនចាប់មិនប្រកាន់វេទនាដែលកំពុងសោយនឹងតែប៉ុណ្ណឹងទេឃើញខុសគ្នាទេណាវេទនាត្រូវការអាការសោយដទៃសុខសប្បាយរីករាយតែដល់សតិប្បដ្ឋានអត់ចាំបាច់ការសោយដទៃទេតែមិនចាប់មិនប្រកាន់អាដែលកំពុងសោយហ្នឹងមិនចាប់មិនប្រកាន់ថាយើងអ្នកសោយវាអត់មានអត្តាអ្នកសោយប៉ុន្តែវេទនិយ៉ាងគឺបានន័យថាអាស្រ័យនឹងកាយហ្នឹងហើយកាយហ្នឹងព្រះអង្គបញ្ជាក់ដោយរូបកម្មដ្ឋានរួចហើយហ្នឹងឯងត្រង់ដែលថាបុរាណកម្មណាបុរាណកម្មគឺព្រះពុទ្ធិកាថាបុរាណមិទាំងណាអាហ្នឹងបុរាណមិទាំងហ្នឹងបុរាណំហើយនឹងអ៊ីទាំងហ្នឹងហ្នឹងឯងបុរាណមិទាំងភិក្ខវេកម្មំហ្នឹងឯងអាហ្នឹងបើប្រែតាមស័ព្ទហ្នឹងទៅគឺថាបុរាណកម្មនេះណាបុរាណកម្មនេះហ្នឹងឯងប៉ុន្តែព្រះកថាលោកបញ្យល់តេតួងទៅនឹងកាយដែលព្រះអង្គសម្ដែងរួចហើយត្រង់ដែលថានាយ៉ាងភិក្ខវេកាយោតមហាកាំងនាបអញ្ញេសੰមនាភិក្ខុទាំងឡាយកាយនេះមិនមែនជារបស់អ្នកទាំងឡាយទេណាសំបីជារបស់អ្នកដទៃក៏មិនមែនដែរគឺបានន័យថាកាយហ្នឹងមិនមែនជាអ្នកទាំងឡាយក៏មិនមែនជាអ្នកដទៃបានន័យថាវាអត់មែនអត្តាកាយណាវាអត់មានកាយណាជាអត្តាអញ្ចឹងបានន័យថាវាអត់មានជាអ្នកទាំងឡាយវាអត់មែនជាអ្នកដទៃអាហ្នឹងដែលយើងត្រូវយល់ពុទ្ធិកាហ្នឹងដែលព្រះអង្គសម្ដែងហ្នឹងព្រះអត្ថកថាលោកបញ្យល់អញ្ចឹងគឺថាដែលមិនមែនជារបស់អ្នកទាំងឡាយបានន័យថាវាអត់មានអត្តាហ្នឹងឯងមានអត្តាបានវាមានអ្នកទាំងឡាយហ្នឹងនេះវាអត់មានទេវាអត់មានតួអត្តាតួសត្វទេមានតែរូបកាយដែលអាស្រ័យនឹងណាបច្ច័យហ្នឹងកម្មចិត្តអតអាហារហ្នឹងកើតឡើងអញ្ចឹងវាអត់មែនជាសត្វទេអត់មានអត្តាអត់មានសត្វទេគឺដីទឹកភ្លើងខ្យល់មានដីណាជាសត្វទឹកភ្លើងខ្យល់ណាជាសត្វហើយមានសត្វដទៃណាផ្សេងពីដីទឹកភ្លើងខ្យល់ទៀតហ្នឹងឯងវាមានតែសេចក្តីប្រកាន់ទេនាមធម៌ប្រកាន់ថានឹងជាខ្លួនយើងយករូបកាយហ្នឹងដីទឹកភ្លើងខ្យល់និងឧបាទេរូបមកធ្វើខ្លួនយើងប៉ុណ្ណាហ្នឹងឯង យកមកធ្វើជាខ្លួនយើងនឹងចឹងទៅហ្នឹងឯងប៉ុណ្ណាអ្នកដទៃក៏អត់មានអត្តាប៉ុណ្ណាហ្នឹងឯងអត់មានអត្តាអីទៅទេចឹងណាចឹងនៅក្នុងរូបកម្មដ្ឋានហ្នឹងគឺព្រះអង្គទ្រង់បានប្រកាសសម្ដែងហើយហើយបានបន្តមកនេះព្រះអង្គទ្រង់បញ្ជាក់ថាបុរាណមិទាំងភិក្ខវេកម្មੰណាមនាលភិក្ខុទាំងឡាយបុរាណកម្មចឹងណាបុរាណកម្មគឺបានន័យថាកម្មចាស់ប៉ុន្តែវាតេតួងអ៊ីទាំងហ្នឹងគឺកាយកាយនេះឯងវាអាស្រ័យនឹងកម្មចាស់ហ្នឹងឯងគឺកម្មចាស់ហ្នឹងបានព្រះអង្គបញ្ជាក់អំពីរឿងតួកម្មហ្នឹងអភិសង្ខតាំងហ្នឹងកម្មហ្នឹងវាតតែងចឹងហ្នឹងឯងអភិសញ្ចេតយិតាំងគឺសំដៅទៅលើតួកម្មហ្នឹងគឺចេតនាដែលប្រព្រឹត្តទៅជាកម្មហ្នឹងហ្នឹងឯងតួចេតនាហ្នឹងជាតួកម្មហ្នឹងតតែងនៅកាយហ្នឹងអាហ្នឹងវាចូលនៅក្នុងដែលឈ្មោះថាចិត្តដែលយើងបន្តមកនៅក្នុងទី3ណាទី3ហ្នឹងឯងយើងរៀនរួចហើយតែមិញហ្នឹងកត់បាលីទី1គាត់ណាហ្នឹងឯងយើងសរសេរចិត្តតន្តិអារម្មណੰចិត្តតេតៃតេចិត្តតាំងវិជានីអតីតេអត្ថោណាដែលកបីបានដឹងការវិនិច្ឆ័យទៅនៅក្នុងពាក្យថាចិត្តហ្នឹងដែលឈ្មោះថាចិត្តហ្នឹងគឺដោយអដ្ឋគិតដោយសេចក្តីថាគិតហ្នឹងហើយយ៉ាងម៉េចគិតហ្នឹងគឺបានន័យថាដឹងច្បាស់នៅអារម្មណ៍ហ្នឹងអញ្ចឹងគឺប្រកដីក្នុងជីវិតយើងរាល់ថ្ងៃហ្នឹងឲ្យតែមានសតិប្បដ្ឋានគឺមិនចាំបាច់ចិត្តដតីមកជំនួសចិត្តដែលកំពុងគិតហ្នឹងទេដែលកំពុងមានហ្នឹងគ្រប់ព្រះអង្គគ្រប់គ្នាគ្រប់ពេលវេលាណាគ្រប់ពេលវេលាគ្រប់ទីកន្លែងគ្រប់ចិត្តគ្រប់ដួងទាំងអស់ហ្នឹងដែលត្រង់ទី2ហ្នឹងគឺថាជាការសម្ដែងបញ្ជាក់ចិត្តទាំងអស់ហ្នឹងឯងដែលដឹងនៅអារម្មណ៍ហ្នឹងត្រង់ថាយស្មាវាចិត្តតន្តិនេះណាម្យ៉ាងទៀតណាណាយស្មាវាចិត្តតន្តិសព្វចិត្តសាធារណោអេសៈសត្តោនេះហ្នឹងឯងដែលសព្វឬក៏ពាក្យថាចិត្តនេះណាគឺសព្វចិត្តសាធារណោហ្នឹងគឺថាដោយទូទៅហ្នឹងហ្នឹងឯងដែលដឹងនៅអារម្មណ៍ប៉ុន្តែចំពោះអាការដែលសន្សំសន្តានរបស់ខ្លួននេះអាហ្នឹងគឺក្នុងព្រះអត្ថកថាហ្នឹងក៏បានលើកយកមកបញ្ជាក់ហើយហ្នឹងឯងយើងចាប់ពីតាស្មាទៅនេះតាស្មាយតេថៈនេះណាហ្នឹងឯងតាស្មាយតេថៈលោកយៈកុសលាកុសលកិរិយៈចិត្តតាំងណាតាំងជាវនៈវិធិវសេនៈអត្តណោសន្តានੰចេណោតៃតិចិត្តតាំងណាគឺលោកយៈកុសលអកុសលនិងកិរិយាចិត្តនឹងឯងចឹងដែលសន្សំសន្តានរបស់ខ្លួនដោយអំណាចជាវនៈវិថីគេណាជាវនៈវិថិវសេនៈណាហ្នឹងឯងជាវនៈវិថិវសេនៈដោយអំណាចជាវនៈវិថីអាហ្នឹងវាជាធម្មជាតិវាមានជាវណ្ណចិត្តកើតឡើងចឹងណាធម្មជាតិវាមានអញ្ចឹងហ្នឹងឯងយើងសិក្សាធម្មជាតិតើធម្មជាតិវាមានយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចសិក្សាទៅតាមធម្មជាតិទៅឲ្យឃើញធម្មជាតិទាំងអស់វាអត់បានកើតមកដើរតួជាយើងទេតែដោយសារវាមានអវិជ្ជាតណ្ហាអញ្ចឹងទៅវាទៅវាមានទិដ្ឋិកើតឡើងហ្នឹងយើងនិយាយជាវោហាថាមកពីយើងល្ងងខ្លួនយើងទេ ទៅចាប់អាធម្មជាតិយកមកធ្វើខ្លួនយើងហ្នឹងឲ្យរវល់ឲ្យខ្វល់អញ្ចឹងទៅហ្នឹងឯងទទួលគ្នានឹងពេលណាបានចេះដឹងឈប់ល្ងងឈប់ប្រកម្មធ្វើជាទូខ្លួនទៅបិទឆាកជីវិតវដ្តសង្សារហ្នឹងឯងតែប៉ុណ្្នឹងទេមានទុក្ខមាននិរោធហ្នឹងនៅនៅល្ងងហ្នឹងឯងហ្នឹងដែលនិយាយថាមកពីយើងហ្នឹងគឺបានន័យថារៀងរៀងខ្លួនហ្នឹងវាមិនមែនអ្នកអតីគឺយើងហ្នឹងតែបើដោយបរមត្តគឺអវិជ្ជាហ្នឹងហើយតើមានអត្តាល្ងងណាទៀតហ្នឹងឯងមានសត្វណាល្ងងទៀតអានេះគឺយើងនិយាយជាវោហាថាមកពីយើងល្ងងខ្លួនយើងឯងអ្វីដែលកើតឡើងហ្នឹងវាមិនបានកើតមកធ្វើជាយើងឯណាហ្នឹងឯងមិនមកបង្ខំថាឲ្យយើងនឹងត្រូវតែទទួលចាំបីបាច់មើលថែប្រកែប្រកម្មទទួលធ្វើជាខ្លួនឯងទៅវាអត់មានទេតែនេះគឺយើងវាល្ងងខ្លួនយើងចាប់យកមកធ្វើខ្លួនឯងហ្នឹងហើយក៏ប្រកែប្រកម្មហួងហែងហ្នឹងឯងឡាញ់ស្អប់កប់តោះជាមួយនឹងអ្វីអ្វីខាងក្រៅទៅតាមនឹងទៅព្រោះហេតុតែការប្រកម្មខ្លួនឯងហ្នឹងប្រៀបផ្ទឹមគ្នាជាមួយអ្នកដតីទៅណាអាហ្នឹងគឺមកពីយើងងងខ្លួនយើងប៉ុន្តែឲ្យយើងថាមិនបានថាមានពាក្យយើងនឹងមកអាហ្នឹងគឺសន្មត់វាមិនមែនអ្នកដតីសិតតែល្ងងអីណាព្រះអរិយបុគ្គលអីអីចឹងទៅលោកអស់ល្ងងហើយតែយើងងងទេចង់បញ្ជាក់ថាអ្វីអ្វីដែលកើតហ្នឹងមិនមែនកើតមកធ្វើជាយើងឯណាមិនមែនកើតមកជាយើងទេគឺបានន័យថាអ្វីកើតជាផលនៃបច្ច័យដូចផ្គួររន្ទះកើតអញ្ចឹងមិនមែនកើតមកធ្វើជាខ្លួនយើងឯណាកើតមកផ្គួររន្ទះជាផលនៃហេតុធម្មជាតិវាមានអញ្ចឹងទៅខ្យល់ទៅទលេសមុទ្រព្រៃភ្នំកើតមកមិនមែនកើតមកធ្វើយើងឯណាហ្នឹងឯងប៉ុន្តែចំពោះអត្តភាពនេះវាជាវត្តដាក់មួយខ្សែមកនេះវាមានរូបវាមាននាមហើយក្នុងហ្នឹងវាមានអវិជ្ជាហ្នឹងដែលវាបង្កឲ្យមានអាទិដ្ឋិហ្នឹងឯងដែលសម្គាល់ថានេះជាខ្លួនយើងជាអញហ្នឹងអញ្ចឹងបានព្រះអង្គរំលឹកថានាយ៉ាងភិក្ខវេកាយោតមហាកាំងនាបអញ្ញេសੰនាភិក្ខុទាំងឡាយកាយនេះមិនមែនជារបស់អ្នកទាំងឡាយទេទាំងមិនមែនជារបស់អ្នកដទៃទេណាបរាណមិទាំងភិក្ខវេកម្មੰអភិសង្កតាំងអភិសញ្ចេតយិតាំងវេតនិយ៉ាងតថពាំងណាហ្នឹងឯងគឺកាយនេះណាវាអាស្រ័យកម្មចាស់ហ្នឹងឯងតាក់តែងមកហ្នឹងឯងហើយអាហ្នឹងគឺអភិសង្កតាំងអភិសញ្ចេតយិតាំងអាហ្នឹងគឺអភិសញ្ចេតយិតាំងហ្នឹងគឺសំដៅយកតួចេតនាដ៏ក្រៃលែងដែលប្រព្រឹត្តទៅជាកម្មគ្រប់អង្គនេះហ្នឹងឯងក្នុងកម្មបត្តិជាកុសលជាអកុសលទៅតាមហ្នឹងហ្នឹងឯងតាក់តែងតាក់តែងមកអាហ្នឹងគឺឲ្យបដិសន្ធិអីអីហ្នឹងរហូតដល់ទៅកម្មមិនឲ្យបដិសន្ធិឲ្យក្នុងប្រវត្តិកាលអីអីចឹងទៅទៀតទៅល្អិតល្អន់តាមកម្មហ្នឹងអាហ្នឹងអភិសង្ខតាំងអភិសញ្ចេតយិតាំងប៉ុន្តែមកត្រង់នេះមកត្រង់ថាវេទនិយ៉ាងតថពាំងព្រះអង្គសម្ដែងថាអ្នកទាំងឡាយក៏បីឃើញណាឃើញថាកាយហ្នឹងជាទីតាំងនៃការសោយអារម្មណ៍ហ្នឹងឯងជាទីតាំងនៃវេទនាដែលសោយអារម្មណ៍ហ្នឹងអាហ្នឹងគឺព្រះអង្គសម្ដែងដោយសព្វញ្ញុត្តញ្ញាណសម្ដែងតាមដែលព្រះអង្គបានជ្រាបច្បាស់ហើយនៅក្នុងដំណើរជីវិតហ្នឹងអត់មានអវិជ្ជាតណ្ហាបាទានអីព្រះអង្គឃើញច្បាស់ធម្មជាតិហ្នឹងសម្ដែងដើម្បីឲ្យយើងបានចេះដឹងទៅបានអប់រំទៅហើយក្នុងលទ្ធិដតីសាសនាដតីមានសាស្តាណាមកសម្ដែងនៅក្នុងសញ្ញតាដែលសូន្យចាកខ្លួននិងចាកវត្ថុជារបស់ខ្លួននោះអត់មានទេយើងបានមកជួបព្រះសាសនាហ្នឹងយើងខំស្ដាប់សិក្សាអប់រំឲ្យឃើញថាប្រកដីដោយព្រះអង្គសម្ដែងអញ្ចឹងកាយហ្នឹងដែលកើតមកអញ្ចឹងហើយជាទីតាំងនៃការសោយអារម្មណ៍ក៏ណាហ្នឹងឯងជាទីតាំងនៃវេទនាហើយដល់តែយើងមានវេទនានុបស្សនាទេពឋានវាមានឃើញយើងអ្នកសោយអីហើយបើមិនមែនយើងអ្នកសោយទេអានឹងវេទនាហ្នឹងបានជាទីតាំងនៃសតិវាទៅជាសតិប្បដ្ឋានផ្លូវទៅកាន់ព្រះនិព្វានរំលត់តណ្ហាយើងនិយាយផ្លូវទៅនិព្វានហ្នឹងគឺបានន័យថាសតិប្បដ្ឋានហ្នឹងរំលត់តណ្ហានឹងឯងដល់តែអត់សតិប្បដ្ឋានទេវេទនាបច្ចយាតណ្ហាត្រូវការអារម្មណ៍ដើម្បីយកមកសែបសោយបើអត់មានការសោយអារម្មណ៍ទេស សត្វលោកនឹងទៅរស់ស្អីមកសោយដែលថាសត្វលោកនឹងគឺសន្មត់នឹងហើយណាវេទនាបច្ចយាតណ្ហានឹងហើយហ្នឹងឯងព្រោះតែការសោយអារម្មណ៍ហ្នឹងឯងបានជាស្វែងរកអារម្មណ៍ដើម្បីខ្សែផ្សោយហ្នឹងវាមានជាតណ្ហាកើតឡើងព្រោះវេទនាហ្នឹងឃើញទេយើងស្ដាប់បានពាក្យវោហាណាបើអត់មានវេទនាសោយអារម្មណ៍ទេតើសត្វលោកទៅស្វែងរកអារម្មណ៍អីយកមកសោយហ្នឹងពាក្យដែលយើងស្ដាប់បានតើពាក្យថាសត្វលោកហ្នឹងវាមានសត្វលោកអីគឺបានន័យថាសន្មត់មួយអង្គមួយអង្គម្នាក់ម្នាក់ហ្នឹងគឺបានន័យថាដោយបរមត្តវេទនាបច្ចយាតណ្ហាហ្នឹងតែដល់តែមានសតិប្បដ្ឋានវាហាមតណ្ហាហ្នឹងពីព្រោះវេទនាដែលកំពុងសោយហ្នឹងបានហើយណាអត់ចាំបាច់វេទនាអីទៀតទេអារម្មណ៍ដែលវេទនាកំពុងសោយហ្នឹងបានហើយអត់មានចាំបាច់អារម្មណ៍អីផ្សេងទៀតទេពីព្រោះសតិប្បដ្ឋានមិនប្រព្រឹត្តទៅដើម្បីបានវេទនាបានអារម្មណ៍ទេទាំងដែលវេទនាកំពុងតែសោយហ្នឹងក៏មិនចាប់ប្រកម្មទៅហើយតែរកវេទនាដទៃមកធ្វើអីទៀតកណាវាមានលក្ខណៈសតិប្បដ្ឋានអញ្ចឹងណាកណាលក្ខណៈបតិប្បដ្ឋានហ្នឹងគឺមិនចាប់មិនប្រកាន់សភាវៈដែលកំពុងប្រកបនឹងទៅហើយអញ្ចឹងវាត្រូវហាមតណ្ហាហ្នឹងឯងវាអត់មានទៅរកការសោយបែបដតីអីដតីទេហ្នឹងហើយកំពុងសោយហ្នឹងទោះជាតោមនោះក៏បានក៏ណាជាទីតាំងនៃសតិរលឹកទៅមានចាំបាច់ទៅរកសោមនោះអីសោមនោះមិនមែនយើងដដែលហ្នឹងអ្នកសោមនោះឲ្យតែអាតោមនោះហ្នឹងមិនមែនយើងទៅបានហើយឃើញទេវាអត់មានប្រព្រឹត្តទៅដោយតណ្ហាទេហ្នឹងខណៈដែលមានសតិប្បដ្ឋានវាអត់មានទៅរកអីឲ្យយើងទេពីព្រោះអ្វីដែលកំពុងសោយហ្នឹងដែលកំពុងដឹងអារម្មណ៍ហ្នឹងវាមិនមែនយើងស្រេចទៅហើយប៉ុន្តែធម្មជាតិគឺថាវាសន្សំសន្តានអញ្ចឹងគុណចាស់លោកសាកសួរហ្នឹងឲ្យឃើញថាការសន្សំសន្តានដោយអំណាចជាវនវិថីចឹងហ្នឹងឯងមិននិយាយពីពេលណាពេលណាពេលណាទេគឺនិយាយពីជីវ័នចិត្តកើតឡើងវាត្រូវសន្សំក្នុងសន្តានអញ្ចឹងទៅប៉ុណ្ណានៅក្នុងផ្ទៃនៃមេដាក៏មានជីវ័នចិត្តកើតឡើងហើយជីវ័នចិត្តហ្នឹងក៏វាមានឧបនិស្សយបច្ច័យដែលធ្លាប់សន្សំមកនៅក្នុងផ្ទៃនៃមេដាហ្នឹងជីវ័នដែលកើតឡើងហ្នឹងមានលោភៈជីវ័នកើតក៏លោភៈជីវ័នតាមពិតសពសត្វទាំងអស់ដែលកើតហ្នឹងមโนទ្វេរវិថីចិត្តដែលកើតមុនគេហ្នឹងគឺក្នុងមโนទ្វេរវិថីហ្នឹងបានដល់លោភៈជីវ័នហ្នឹងឯងចឹងហ្នឹងឯងវាជាឧបនិស្សយបច្ច័យមកវាធ្វើឲ្យត្រេកអរក្នុងភពហ្នឹងដែលវាមានក្នុងសន្តានមកអញ្ចឹងវាអត់មានអ្នកណាធ្វើឯមើលនៅក្នុងផ្ទៃនៃមេដាគឺមានទៅដឹងអីណាឯណាដូចចេះត្រេកអរអីដូចយើងមកឃើញពិភពលោកនេះអីចឹងទៅនឹងតែវាមានភពជាតិកំណើតហ្នឹងដោយសារវាមានតណ្ហាជាសមុទយៈហ្នឹងអញ្ចឹងឧបនិស្ស័យហ្នឹងវាធ្វើឲ្យមโนទ្វេរវិថីចិត្តដំបងគឺថាបដិសន្ធិបដិសន្ធិអីពវាំងពវាំងហើយមโนទ្វេរាវចនៈហើយនឹងជាវណ្ណចិត្តក្នុងមโนទ្វេហ្នឹងជីវ័ននៃចិត្តហ្នឹងគឺជាលោភៈជីវ័នវាមានធម្មជាតិអញ្ចឹងយ៉ាងណាលោភៈយើងប្រកដីហ្នឹងក៏វាធម្មជាតិហ្នឹងវាគ្រាន់តែយើងនិយាយថាយើងលោភៈអញ្ចឹងទៅប៉ុន្តែដោយសារវាមានឧបនិស្សយបច្ច័យនៃលោភៈដែលមិនតាន់បានលះនឹងមកជាធម្មជាតិអញ្ចឹងជីវិតយើងរាល់ថ្ងៃហ្នឹងគឺប្រកាសណាគុណចាស់ញាតិញោមនឹងបានជ្រាបថាជាមេរៀននៃបរិញ្ញាគ្រប់បែបគ្រប់យ៉ាងទាំងអស់